អភិបាលខេត្តត្បូងឃ្មុំបើកសនนิបានបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024របស់រដ្ឋបាលខេត្តរដ្ឋបាលខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2023នេះបានបើកសនนิបានបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមសៀតលេងប្រធានក្រុមប្រឹក្សាខេត្ត និងអាចារ្យឧត្តមបណ្ឌិតជាមច័ន្ទសៅភ័នអភិបាលនៃគណៈអភិបាលខេត្តត្បូងឃុំដែលប្រព្រឹត្តទៅនៅសាលាប្រជុំកោសាលាខេត្តត្បូងឃុំមានប្រសាសនាឱកាសនោះអាចារ្យបណ្ឌិតជាមច័ន្ទសៅភ័នបានសំដាយលើការកាត់សោសៅនិងវាដំណ័យខ្ពស់ចំពោះកិច្ចក្រិតខំប្រឹងប្រែងទាំងអស់របស់អញ្ញាធរដែនដីមន្ត្រីអង្គភាពមន្ត្រីរាជការនិងកងកម្លាំងគ្រប់លំដាប់ថ្នាក់ ដោយគូររយៈពេលមួយឆ្នាំគន្លងមកនេះបានខិតខំយកចិត្តទុកដាក់បំពេញការងារស្របតាមទូន िती ភារកិច្ចរបស់ខ្លួនក្នុងស្មារតីទទួលខុសត្រូវខ្ពស់ធ្វើឲ្យរដ្ឋបាលខេត្តសម្រេចបាននូវសមិទ្ធផលជាច្រើនគួចជាទីមោទកៈទាំងការអភិវឌ្ឍខេត្តនិងការធានាស្ថិរភាពនយោបាយសន្តិសុខសង្គមសុខសុវត្ថិភាពស្ណับสนุนសាធារណៈបានយ៉ាងល្អប្រសើរអាយឧត្តមប៉ិន្ទអភិបាលខេត្តបានលើកឡើងថា អង្គស្ថាបនិកដែលធ្វើឡើងនាពេលនេះពិតជាមានអត្ថន័យបំផុតដើម្បីយើងរួមគ្នាធ្វើការវិលំល័យអំពីសមត្ថភាពនិងបញ្ហាប្រឈមនានាក្នុងការអនុវត្តកាវិធីគําน័យទ្រង់ស៊ីចម្រើរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីមានប្រសិទ្ធភាពបំផុតនោះគឺយុទ្ធសាស្ត្របញ្ចកោនដែលមាន5ចំណុចជាសំខាន់រួមមានកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពរបស់រាជរដ្ឋាភិបាលកម្ពុជាអនាគតិដែលមានសំណាក់បវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រី នឹងយុទ្ធសាស្ត្រអឌ្ឍិភាពទាំង5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាឯកឧត្តមបណ្ឌិតជាមច័ន្ទសៅភ័នអភិបាលខេត្តក៏បានផ្ដាំផ្ញើដល់អញ្ញតោដែនដីមន្ត្រីអង្គភាពមន្ត្រីរាជការនិងកងកម្លាំងគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវបន្តថែរក្សាការពារនូវស្ថិរភាពនយោបាយសន្តិសុខសំដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយសង្គមស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាព របបប្រមុខរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញដោយបង្ការតុបស្កាត់បង្ក្រាបបលល្មើសនានាឲ្យកាន់តែបានអាយុដមបណ្ឌិតជាមច័នសោភ័ណ្ឌបានបញ្ជាក់បន្ទាយមថាជាពិសេសត្រូវបន្តពង្រឹងនិងរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានតឹងរឹងត្រូវបន្តអនុវត្តយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងលបាយស៊ីសងខុសច្បាប់គ្រប់ប្រភេទជាពិសេសលបាយអនឡាញនិងបញ្ហាគ្រឿងញៀនខុសច្បាប់ឲ្យបានមឹងមាត់និងផលផលលើពីនេះត្រូវខិតខំពង្រឹងសាមគ្គីភាព អរិយភាពផ្ទៃក្នុងអូកិនតែប្រសាឡើងនឹងត្រូវបន្តខិតខំយកចិត្តទុកដាក់ផ្តល់សេវារដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋឲ្យបានលឿនទាន់ពេលវេលាប្រកបដោយគុណភាពប្រសិទ្ធភាពនិងប្រសិទ្ធផលជាចុងក្រោយគណៈអធិបតីបានធ្វើការប្រកួតជួនបានសរសើរជាការលើកទឹកចិត្តដល់ថ្នាក់ដឹកនាំសាលាខេត្តមន្ត្រីអង្គភាពរដ្ឋបាលក្រុងស្រុកមេឃុំចៅសង្កាត់និងប៉ុស្តិ៍នគរបាលដែលខិតខំយកចិត្តទុកដាក់បំពេញការងារ ទូទៅបានស្នាដៃផលិតផលការងារបានយ៉ាងល្អប្រសើររយៈពេលពី1ឆ្នាំកន្លងទៅនេះ